ពិតជាខ្លាំងមែន Ansu Fati ជាប់ឈ្មោះជាកីឡាករដែលមានតម្លៃខ្លួនថ្លៃបំផុតទី3ប្រចាំក្រុម Barcelona នាពេលបច្ចុប្បន្នយុវជនវ័យក្មេង Ansu Fati នៃក្រុម FC Barcelona ត្រូវបានគេមើលឃើញថាមានសមត្ថភាពក្នុងការលេងបាល់ទាត់បានយ៉ាងល្អប្រសើរបើទោះបីជាមិនទាន់ឈានដល់វ័យ18ឆ្នាំពេញលេងក៏ដោយយុវជនវ័យ17ឆ្នាំបានបង្កើតកំណត់ត្រាមួយនៅ UEFA Champions League ដែលមិនធ្លាប់មានអ្នកធ្វើបានដែលនោះគឺជាកីឡាករដែលរកបាន2គ្រាប់នៅក្នុងព្រឹត្តិការណ៍ UEFA Champions League ខណៈមានវ័យក្រោម18ឆ្នាំមិនត្រឹមតែប៉ុណ្ណោះរូបគេនឹងភេទ្រីក៏បានជួយបាសេឡូណាបង្កើតកំណត់ត្រាមួយទៀតផងដែរដែលនោះគឺជាក្រុមតែមួយគត់ដែលមានកីឡាករវ័យក្រោម18ឆ្នាំពីររូបអាចរកគ្រាប់បាល់បានក្នុងមួយប្រកួតនៅ UEFA Champions League ពេលប៉ះជាមួយនឹងក្រុម Ferran Varos ទន្ទឹមនឹងនេះផងដែរគេហទំព័រ Sport Media ក៏បានទម្លាយដឹងដែរថាបច្ចុប្បន្ន Ansu Fati គឺជាកីឡាករវ័យក្មេងដែលមានតម្លៃខ្លួនថ្លៃបំផុតលំដាប់លេខរៀងទី3ប្រចាំក្រុម Barcelonaត្បិតរូបគេទើបនឹងបង្ហាញខ្លួនជាមួយបាសេឡូណាបានត្រឹមតែ39ប្រកួតប៉ុណ្ណោះជាមួយក្រុមអ្នកមានបុណ្យគិតចាប់ពីរដូវកាល 2019-2020 មកទល់នឹងពេលបច្ចុប្បន្នតោះចង់ដឹងថាក្រៅពី Ansu Fati តើនរណាទៀតដែលជាកីឡាករថ្លៃបំផុតនៅក្រុមបាសេឡូណាក្នុងនោះរួមមានដូចជាទី1កីឡាករ Lionel Messi ដែលមានតម្លៃខ្លួន100លានអឺរ៉ូទី2កីឡាករ Griezmann ដែលមានតម្លៃខ្លួន80លានអឺរ៉ូទី3កីឡាករ Ansu Fati ដែលមានតម្លៃខ្លួន80លានអឺរ៉ូទី4កីឡាករ Ter Stegen ដែលមានតម្លៃខ្លួន75លានអឺរ៉ូទី5កីឡាករ Frankie De Jong ដែលមានតម្លៃខ្លួន70លានអឺរ៉ូCasemiro និយាយថាមិនខ្លាចក្រោយជួយ Real Madrid តាមស្មើគូប្រកួតនៅចុងម៉ោងការប្រកួតរវាងក្រុមយេអេស្ប៉ាញ Real Madrid និងក្រុមបូរ៉ូសៀ Mönchengladbach លេខ Bang ក្នុងវគ្គចែកពូល UEFA Champions League បានបញ្ចប់ទៅក្នុងលទ្ធផលស្មើគ្នាគណៈក្រុម Real Madrid គឺជាអ្នកតាមស្មើទាំងពីរគ្រាប់នាតង់ទី2ពលគឺ Karim Benzema រកបានមួយគ្រាប់នៅនាទីទី87ក្រោយមានការបញ្ជូនបាល់ពី Casemiro និងគ្រាប់ទី2គឺត្រូវបានកីឡាករប្រ៊ុយសិលរូបនេះបំពងសំណាញ់ទីនៅនាទីទី 90+3ប្រាប់តកាន់ Movista Player ខ្សែបំរើការពារវ័យ28ឆ្នាំបាននិយាយថាការដែលពាក់អាវ Real Madrid នេះគឺវាបង្រៀនអ្នកកុំឲ្យចុះចាញ់និងលះបង់ដោយងាយៗពលគឺត្រូវតែតស៊ូដល់ទីបញ្ចប់ការប្រកួតនៅ Champions League គឺប្រមូលផ្ដុំទៅដោយក្រុមខ្លាំងៗដូច្នេះហើយពួកយើងមិនត្រូវចុះចាញ់ដល់ងាយៗនោះទេលោកបន្ថែមថាខ្ញុំគិតថាពួកយើងមានការប្រកួតដ៏ល្អមួយព្រោះពួកយើងមានឱកាសនិងគ្រប់គ្រងវាបានយ៉ាងល្អពួកគេក៏ដូចគ្នាគេអាចបង្កើតឱកាសនឹងរកបានពីក្រមបើទោះបីជាលទ្ធផលស្មើគ្នាក៏ពិតមែនតែខ្ញុំគិតថាពួកយើងគួរតែទទួលបានការអបអរសាទរជាងការរិះគន់កូនក្រុមបាយិនម្នាក់មួយរូបសារភាពថាការឈ្នះ2-1ទៅលើក្រុម Lokomotiv គឺជារឿងសំណាងទាំងស្រុងការប្រកួតរវាងក្រុម Bayern Munich និងក្រុម Lokomotiv Moscow នៃវគ្គជម្រុះចែកពូល UEFA Champions League កាលពីពេលកន្លងទៅបានបញ្ចប់ទៅដោយក្រុមម្ចាស់ពានរង្វាន់អឺរ៉ុបជាអ្នកទទួលជ័យជំនះក្នុងលទ្ធផល 2-1 តែយ៉ាងណាមិញ Juzou Kimmich ដែលជាអ្នករកបានគ្រាប់បាល់ទី2នៅនាទីទី79បានទម្លាយដឹងថាការឈ្នះមួយនេះគឺជារឿងសំណាងទាំងស្រុងត្បិតគូប្រជែងគឺជាក្រុមដែលពិបាកយកឈ្នះនិងពិបាកទប់ទល់ផងដែរប្រាប់ទៅកាន់បណ្ដាញសារព័ត៌មានគីមិចនិយាយថាខ្ញុំគិតថាការប្រកួតជាមួយលោកូម៉ូទីវគឺជាការប្រកួតដ៏អស្ចារ្យមួយពួកគេគឺលេងស៊ីគ្នាមែនទែនពួកគេធ្វើការវាយសម្រុកដោយខ្សែប្រយុទ្ធលឿនលឿនមែនទែននៅតង់ទី2តែវាពិតជាសំណាងខ្លាំងណាស់ដែលពួកយើងអាចរកជ័យជំនះបាននានាទីចុងក្រោយលោកបន្ថែមទៀតថាជ័យជំនះមួយនេះគឺពិតជាពិបាកមែនទែនពួកយើងគួរតែអាចបញ្ចប់ការប្រកួតក្នុងលទ្ធផលល្អជាងនេះតែវាមិនដូចការគិតឡើយក្របបាល់ទី1របស់ពួកយើងគឺរកបានដោយងាយស្រួលក៏ប៉ុន្តែចូលដល់តង់ទី2ភ្លាមពួកយើងរកឱកាសវាយសម្រុកស្ទើរតែពុំបានហើយការវាយបករបស់ពួកគេគឺពិតជាល្អខ្លាំងមែនទែនវាគឺពិតជាសំណាងណាស់ដែលពួកយើងអាចឈ្នះបានថ្វីបើលទ្ធផលមិនសូវជាល្អក៏ដោយក
Club Jet នៅអឺរ៉ុបមួយកំពុងត្រៀមខ្លួនចាំត្រង់យកលោកស៊ីណេឌីនស៊ីដានឲ្យស្រេចប្រសិនបើត្រូវអស់ការងារនៅរៀលម៉ាឌ្រីដយោងតាមកាសែតដាយីរ៉ូបានរាយការណ៍ថា Club Paris Saint-Germain កំពុងត្រៀមជួបពិភាក្សាជាមួយលោកស៊ីណេឌីនស៊ីដានគ្រូបង្វឹករបស់ក្រុមរៀលម៉ាឌ្រីដជុំវិញការមកចំនួនតំណែងរបស់អ្នកចាត់ការបច្ចុប្បន្នគឺលោក Thomas Tuchel ជាក់ស្ដែងរបាយការណ៍ខាងលើក៏បានបញ្ជាក់ទៀតថាក្រុម Paris Saint-Germain មិនសប្បាយចិត្តជាមួយនឹងគ្រូបង្វឹកលោក Tuchel ដែលបានចាប់ផ្ដើមរដូវកាលថ្មីមិនទទួលបានលទ្ធផលគួរឲ្យគាប់ចិត្តនៅរដូវកាលនេះនោះទេយ៉ាងណាមិញក្រុមម្ចាស់ជើងឯកលីក1មួយនេះបានចាញ់ការប្រកួតក្នុងលីកចំនួន2លើកដំបូងរបស់ពួកគេហើយថែមទាំងបានបរាជ័យក្រុមថ្មីជើងរបស់ក្រុមបៃសាយក្រហម Manchester United ជាថ្មីម្ដងទៀតផងក្នុងការប្រកួតបើកឆាកវគ្គជម្រុះតាមពូលពានរង្វាន់ក្របខ័ណ្ឌ Champions League មិនតែប៉ុណ្ណោះដោយបានមើលឃើញពីលទ្ធផលគួរឲ្យខកចិត្តនេះហើយក្រុម Paris Saint-Germain ត្រូវបានគេរាយការណ៍ថាបានងាកទៅរកអ្នកចាត់ការទូទៅរបស់ក្លឹប Real Madrid លោក Zinedine Zidane វិញដោយសង្កឹមថាគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះនឹងនាំឲ្យពួកគេឈ្មោះទៅកាន់ភាពជោគជ័យហើយវត្តមានរបស់គាត់ក៏អាចបញ្ចុះបញ្ចូលឲ្យ Kylian Mbappé បញ្ចប់ក្តីស្រមៃក្នុងការផ្លាស់ទៅកាន់ទឹកដីអេស្ប៉ាញនិងយល់ព្រមស្នាក់នៅក្លឹបម្ដងទៀតផងដែរគូបញ្ជាក់ផងដែរថាបើទោះបីជាអាចដឹកនាំក្រុមយកឈ្នះនៅលទ្ធផល3ទល់នឹង1លើក្រុមបាសេឡូណាកាលពីចុងសប្ដាហ៍មុនក៏ដោយក៏ប៉ុន្តែ Real Madrid ហាក់ចាប់ផ្ដើមរដូវកាលថ្មីមិនបានល្អនោះទេដែលពួកវាបានផ្ដល់ជាសម្ពាធដ៏ធំមួយសម្រាប់អនាគតរបស់លោក Zinedine Zidane នាពេលបច្ចុប្បន្នមុនប៉ាជូវិនទូកូនក្រុមបាសេឡូណាមានរូបសារភាពថាបើចង់បានជ័យជំនះបាសេឡូណាតាល់តែប្រឹងប្រែងឲ្យអស់ពីសមត្ថភាពការប្រកួតដ៏អស្ចារ្យរវាងក្រុមអ្នកមានបុណ្យ FC បាសេឡូណានិងក្រុមសេបង្កងជូវិនទូនឹងត្រូវធ្វើឡើងនៅក្នុងទឹកដីនៃក្រុមស៊េរីអេនារំលងអាទ្រីតយប់ថ្ងៃពុនឈានចូលថ្ងៃប្រហោះវេលាម៉ោង3ទៀបភ្លឺមុននឹងឈានដល់ការប្រកួតខាងលើមីរ៉ាឡែមភីជីនីកបានទម្លាយដឹងថាអតីតក្រុមរបស់លោកគឺមិនងាយក្នុងការយកឈ្នះបានឡើយត្បិតពួកគេគឺជាក្រុមដ៏មានឥទ្ធិពលមួយនៅតំបន់អឺរ៉ុបហើយប្រសិនបើបាសេឡូណាចង់ទទួលបានជ័យជំនះនោះពួកគេដាច់ខាតត្រូវតែប្រឹងលេងឲ្យអស់ពីសមត្ថភាពប្រាប់ទៅកាន់សន្និសីទកសែតមុនបើការប្រគួនខ្សែបម្រើខាងលើនិយាយថាក្រុមរបស់លោកអេនទ្រីផឺឡូគឺពិតជាខ្លាំងមែនទែនដូច្នេះហើយការប្រគួតខាងលើច្បាស់ជាមានភាពតានតឹងជាមិនខានលោកបន្ថែមទៀតថាខ្ញុំស្គាល់ពីជូវិនទូបានច្បាស់ដូច្នេះខ្ញុំហ៊ាននិយាយថាការប្រកួតមួយនេះបាសេឡូណាត្រូវតែខំប្រឹងលេងឲ្យអស់ពីសមត្ថភាពទើបអាចសង្ឃឹមឈ្នះខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលធ្លាប់បានលេងជាមួយពួកគេហើយថែមទាំងមានឱកាសលេងនៅក្រុមបាសេឡូណាថែមទៀតផង